Bà, cô đọc trong đẹp xu nâng sư đây bổng ổnទាំងអស់គ្នាបាទសូមគុំមកកាន់វីដេអូជីវវិទ្យាបាទដែលនៅក្នុងវីដេអូនេះយើងរៀនមុខវិជ្ជាជីវវិទ្យាថ្នាក់ទី9ណាបាទបាទអញ្ចឹងសូមបងប្អូនដកសៀវភៅវិទ្យាសាស្ត្រថ្នាក់ទី9ហើយសូមបងប្អូនបើកនៅទំព័រទីត្រង់ទំព័រទី159ដល់163បាទដែលយើងនឹងរៀនទៅលើចំពោះទី1បាទទាំងអស់គ្នាបាទចំពោះទី1នេះគឺយើងរៀនអំពីរស្មីសំយោគរបស់រុក្ខជាតិបាទរស្មីសំយោគរបស់រុក្ខជាតិបាទសូមបងប្អូនក្រឡេកមើលរូបភាពខាងស្ដាំនេះបាទរូបភាពនេះគឺគេបង្ហាញអំពីទំនាក់ទំនងបណ្ដាភាវៈមានជីវិតនិងភាវៈដែលគ្មានជីវិតបាទវាមានទំនាក់ទំនងគ្នាបាទនៅក្នុងមេរៀននេះទៀតសោតគឺយើងមាន3មេរៀនបាទនៅក្នុងចំពោះទី1នេះបាទមេរៀនទី1គឺរៀនអំពីរូបគុំស្លឹករុក្ខជាតិបាទមេរៀនទី2គឺយើងរៀនអំពីដំណើររស្មីសំយោគណាមេរៀនទី3គឺយើងរៀនអំពីដង្ហើមរុក្ខជាតិបាទអញ្ចឹងសូមបងប្អូនតាមដានតាំងពីមេរៀនទី1រហូតដល់មេរៀនទី3ទាំងអស់គ្នាតាមរយៈ channel នេះបាទហើយបងប្អូនដែលមិនទាន់បានចុច Subscribe បងប្អូនសូមចុច Subscribe ទៅបាទដើម្បីទទួលបានមេរៀនថ្មីបន្ទាប់ទៀតបាទនៅក្នុងចំពោះទី1រស្មីសំយោគបាទមេរៀនទី1គឺយើងរៀនអំពីស្លឹករបស់រុក្ខជាតិណាបាទនៅក្នុងវីដេអូនេះគឺនៅក្នុងមេរៀននេះគឺមានមាតិកា3ចំណុចបាទសំខាន់ដែលយើងនឹងរៀនទាំងអស់គ្នាបាទចំណុចទី1គឺយើងរៀនអំពីជាលកាការពាររបស់សត្វរុក្ខជាតិបាទមេរៀនចំណុចទី2គឺរៀនអំពីជាលកាមេសូភីលចំណុចទី3គឺរៀនអំពីជាលកានោមបាទជាលកានោមបាទចំពោះវត្ថុបំណងក្រៅនៅក្នុងមេរៀននេះបាទឬក៏ក្រៅឲ្យបញ្ចប់ពីមេរៀននេះទៅបាទគឺគេមានវត្ថុបំណងឲ្យបងប្អូនបាទឲ្យបងប្អូនឲ្យអ្នកសិក្សាទាំងអស់គ្នានឹងដឹងអំពីរូបគុំរបស់ស្លឹករុក្ខជាតិបាទថាតើមានប្រមាណស្រទាប់មានប្រមាណផ្នែកមានជាលកាអ្វីខ្លះចូលរួមបាទទី2គឺឲ្យបងប្អូនដឹងអំពីតួនាទីរបស់ស្លឹករុក្ខជាតិបាទថាតើស្លឹកនឹងវាមានតួនាទីធ្វើអីបាទក្រៅពីបង្កើតភាពស្រស់ស្អាតក្រៅពីបង្កើតពណ៌បៃតងខ្ចីសម្រាប់ឲ្យយើងរំហាយអារម្មណ៍នឹងថាតើវាមានតួនាទីអីក្រៅពីនឹងទៀតណាបាទចុងក្រោយគឺដឹងពីផ្នែកសំខាន់នៃស្លឹករុក្ខជាតិទាំងមូលតែម្ដងបាទបាទរូបភាពនេះគឺបង្ហាញអំពីຂະຫນាត់ទទឹងនៃស្លឹករុក្ខជាតិណាຂະຫນាត់ទទឹងនៃស្លឹករុក្ខជាតិបាទយើងដឹងហើយថាស្លឹករបស់រុក្ខជាតិគឺមានរូបរាងច្រើនបែបច្រើនសន្តានបាទរូបរាងផ្សេងគ្នាបាទដូចជាឧទាហរណ៍ដូចជាស្លឹកពោធិ៍គឺវាមានរូបរាងផ្សិតបាទស្លឹកលហុងវាមានរូបរាងប្លែកបាទវាមានរាងឆែករាងធ្មេញអំណាយជាដើមណាប៉ុន្តែបាទតាមសៀវភៅសាគររបស់ក្រសួងទោះបីជាស្លឹករបស់រុក្ខជាតិបាទមានរាងផ្សេងគ្នាក៏ដោយក៏ស្លឹកទាំងអស់នោះគឺវាបង្កឡើងបាទដោយជាលកា3ប្រភេទសំខាន់បាទទី1គឺជាលកាទី1គឺជាជាលកាការពារបាទទី2គឺជាលកាគ្រឹះហើយទី3គឺជាជាលកានោមបាទជាលកានោមណាបាទចំណុចទី1គឺជាលកាការពារបាទដែលយើងហៅថាជា epiderm ណាអញ្ចឹងសូមបងប្អូនក្រឡេកមើលរូបភាពនៅខាងឆ្វេងដៃនេះវិញណារូបភាពនេះគឺគេបង្ហាញអំពីទម្រង់យ៉ាងទូចល្អិតបំផុតរបស់ស្លឹករុក្ខជាតិតែម្ដងណាគឺគេបានកាត់ຂະຫນាត់ទទឹងទៅគឺបង្ហាញឲ្យឃើញមានផ្នែកសំខាន់ផ្សេងជាច្រើនបាទនៅក្នុងតួស្លឹកទាំងមូលហ្នឹងបាទទាំងអស់នេះគឺជាចំណុចដែលយើងនឹងរៀនបាទ epiderm បាទ epiderm គឺជាស្រទាប់បាទស្រទាប់ដែលស្ថិតនៅខាងលើផ្ទៃនៃស្លឹកបាទហើយនឹងខាងក្រោមផ្ទៃនៃស្លឹករុក្ខជាតិផងដែរបាទ
វាមាននីតិបាទវាមាននីតិការពារផ្ទៃខាងក្នុងនៃស្លឹកទាំងអស់នេះតាមដងបាទគឺវាមានតួនាទីការពារហើយវាមានពីរស្រទាប់ណាបាទគឺជាស្រទាប់ A ពីដើមលើហើយនឹងស្រទាប់ A ពីដើមក្រោមបាទ A ពីដើមលើនិង A ពីដើមក្រោមនៅខាងក្រោមស្រទាប់ A ពីដើមក្រោមបាទគឺវាមានស្តូម៉ាតបាទស្តូម៉ាតនៅចន្លោះនេះគឺជាស្តូម៉ាតបាទច្រើនជាងនៅផ្នែកខាងលើនៃផ្ទៃស្លឹកទាំងមូលបាទស្តូម៉ាតបាទស្តូម៉ាតគឺជាកោសិកាគឺជាកន្លែងសម្រាប់ធ្វើបណ្ដូលស្មិនបាទរវាងផ្ទៃខាងក្នុងស្លឹកនិងបរិយាកាសខាងក្រៅបាទស្តូម៉ាតគឺវាកើតឡើងពីកោសិកាល្បាតមួយគូដែលមានរាងដូចគ្រាប់សណ្ដែកនេះបាទអានេះហៅថាកោសិកាល្បាតណាគឺវាមានទម្រង់បែបនេះបាទគឺវាកោងចូលគ្នាបាទកោងចូលគ្នាដែលបង្កើតបានជារុនចន្លោះរុនមួយបាទដែលគេហៅថាអូលេយ៉ូសណាអូលេយ៉ូសបាទអូលេយ៉ូសចឹងគេថាវាមានរាងដូចជាគ្រាប់សណ្ដែកបាទដោយបើកចំហចន្លោះតូចមួយបាទសម្រាប់ធ្វើបណ្ដូលស្មិនណារវាងបណ្ដូលស្មិនទឹករវាងផ្ទៃខាងក្នុងនិងផ្ទៃខាងក្រៅស្លឹកទាំងមូលតែម្ដងបាទចំណុចទី2បាទគឺយើងរៀនអំពីជាលិកាគ្រឹះបាទដែលយើងហៅថាមេសូភីលណាមេសូភីលបាទនេះគឺជារូបភាពបង្ហាញអំពីទម្រង់ខ្នាតទទឹងនៃស្លឹកដែរបាទដែលគឺគេមានថែម color សម្រាប់ឲ្យបងប្អូនមើលបាទនេះគឺជាទីតាំងមេសូភីលបាទគឺវាស្ថិតនៅណាបាទខាងនេះគឺជា A ពីដើមណា A ពីដើមបាទ A ពីដើមលើបាទ A ពីដើមលើហើយនេះគឺជា A ពីដើមក្រោមណា A ពីដើមក្រោមបាទចឹងទីតាំងមេសូភីលគឺស្ថិតនៅចន្លោះនេះបាទគឺវាស្ថិតនៅចន្លោះ A ពីដើមលើនិង A ពីដើមក្រោមបាទគឺវាស្ថិតនៅចន្លោះ A ពីដើមលើនិង A ពីដើមក្រោមណាបាទចំពោះរូបភាពនេះគឺជារូបភាពសខ្មៅបាទដែលខាងលើមិញក៏យើងមានបានបង្ហាញរូបភាពនេះដែរបាទគឺវាស្ថិតនៅចន្លោះ A ពីដើមលើនិង A ពីដើមក្រោមបាទវាបង្កឡើងដោយកោសិកាដែលមានភ្នាស្ដើងពីរស្រទាប់ណាភ្នាស្ដើងនេះគឺជាកោសិកាដែលមានភ្នាស្ដើងពីរស្រទាប់បាទគឺមេសូភីលប៉ាលីសាតបាទមេសូភីប៉ាលីសាតហើយនឹងមេសូភីស្ពូតបាទមេសូភីស្ពូតណាមេសូភីស្ពូតបាទមេសូភីប៉ាលីសាតបាទចំពោះមេសូភីប៉ាលីសាតគឺវាមានតួនាទីណាស្ថិតនៅខាងក្រោមស្រទាប់ A ពីដើមលើបាទស្ថិតនៅខាងក្រោមស្រទាប់ A ពីដើមលើចាំផ្លែសំទុះបាទគឺវាស្ថិតនៅខាងស្រទាប់ A ពីដើមលើបាទនេះជាមេសូភីប៉ាលីសាតហើយបាទវាកើតឡើងពីកោសិការាងទ្រវែងដែលទម្រាបគ្នាយ៉ាងស្អិតរមួតបាទនេះកើតឡើងពីកោសិការាងទ្រវែងបាទទម្រាបគ្នាយ៉ាងណែនបាទហើយមានផ្ទុកក្លូរ៉ូផ្លាសជាច្រើនផងដែរណានៅក្នុងស្រទាប់មេសូភីប៉ាលីសាតហ្នឹងបាទចំពោះទី2គឺវាកើតឡើងពីមេសូភីស្ពូតបាទមេសូភីស្ពូតគឺវាស្ថិតនៅខាងក្រោមស្រទាប់មេសូភីលប៉ាលីសាតបាទប៉ាលីសាតនេះនៅចន្លោះនេះហើយបាទវាកើតឡើងពីកោសិការាងទ្រវែងដែលវាមានរាងមិនទៀងទាត់ណាកោសិកាទ្រវែងដែរប៉ុន្តែវាអត់មានរាងទៀងទាត់ទេបាទហើយនៅចន្លោះកោសិកាទាំងពីរនេះគឺវាមានរុនលំហតូចបាទនេះរុនលំហតូចនេះបាទរុននឹងគឺវាមានសារៈសំខាន់មែនទែនសម្រាប់ផ្ទុកអូស្មန်បាទផ្ទុកអូស្មန်ខាងក្រៅនិងខាងក្នុងកោផ្ទៃស្លឹកតាមដងបាទមេសូភីលប៉ាលីសាតគឺវាមានផ្ទុកក្លូរ៉ូផ្លាសច្រើនជាងណាច្រើនជាងមេសូភីស្ពូតបាទហើយស្រទាប់ជាលិកាគ្រឹះនេះបាទមេសូភីនេះបាទគឺវាមានតួនាទីចាប់យកថាមពលពន្លឺព្រះអាទិត្យទៅស្តុកទុកដោយសារអីបាទដោយសារនៅចន្លោះនៅ
สตวบนี้คือវាសម្បូរទៅដោយកោសិកាដែលមានក្លូរ៉ូផ្លាសច្រើនណាបាទចំណុចទី3បាទគឺជាជាលិកានោមណាជាលិកានោមបាទជាលិកានោមបាទចំពោះរូបភាពនេះគឺបង្ហាញអំពីទម្រង់ផ្សេងរបស់ជាលិកានោមបាទជាលិកានោមជាទៅគេចែកជាលិកានោមជា2បាទដែលមាននីតិដាច់ដោយឡែកពីគ្នាបាទស៊ីឡាមគឺវាមាននីតិដឹកនាំទឹកបាទដឹកនាំទឹកនិងអំបិលខានិកលលាយនៅក្នុងដីតាមឫសទៅកាន់ស្លឹកបាទទៅកាន់ស្លឹកទី2គឺផ្លូវអែមបាទផ្លូវអែមគឺវាមាននីតិផ្សេងពីស៊ីឡាមបាទគឺវាដឹកនាំផលិតផលដែលស្មីសំយោគបាទដែលចេញពីស្លឹកទៅកាន់ផ្នែកផ្សេងទៀតនៃកោសិកាបាទនៃកោសិកាទុកស្លឹកទាំងមូលបាទហើយចំពោះរុក្ខជាតិ Monocotyledon បាទគឺវាមានទ្រង់ស្លឹកធំបាទតម្រៀបស្របគ្នាតាមបណ្ដោយនៃស្លឹកបាទនេះគឺជាប្រភេទរុក្ខជាតិ Monocotyledon ដូចជាស្លឹកដូងបាទគឺវាមានទ្រង់ស្លឹកតម្រៀបតាមបណ្ដោយនៃស្លឹកបាទរីឯរុក្ខជាតិ Monocotyledon វិញបាទគឺវាមានសភាពបែកខ្នែងពេញផ្ទៃស្លឹកតែម្ដងណានេះគឺវាមានសភាពបែបនេះបាទគឺវាមានទម្រង់បែកខ្នែងតែម្ដងបាទនៅក្នុងផ្ទៃស្លឹកទាំងមូលបាទចុងបញ្ចប់នៃមេរៀននេះបាទគឺយើងមានសំណួរមានកិច្ចការផ្ទះសម្រាប់ឲ្យបងប្អូនធ្វើលេងណាបាទសំណួរទី1តើស្លឹករុក្ខជាតិបាទមាននីតិយ៉ាងដូចម្ដេចណាសំណួរទី1បាទសំណួរទី2តើស្លឹករុក្ខជាតិបង្កឡើងពីជាលិកាអ្វីខ្លះបាទជាលិកាអ្វីខ្លះមិញយើងបានរៀនទាំងអស់គ្នាហើយបាទចំណុចទី3តើស្តូម៉ាតមាននីតិដូចម្ដេចបាទហើយវាបង្កឡើងពីកោសិកាអ្វីខ្លះណាសង្ឃឹមថាបងប្អូននៅចាំបាទហើយបើសិនជាភ្លាំងភ្លាត់ឬក៏មិនទាន់ចំណុចណាមួយបាទសូមបងប្អូនសិក្សាបន្ថែមទៀតផងបាទនៅលើសភៅវិទ្យាសាស្ត្រអាទិ9បាទរបស់ក្រសួងអប់រំយុវជនកីឡាបាទចង់សូមអរគុណហើយជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទសូមអរគុណ